នេះថ្ងៃនេះរៀបចំបត់សំលៀកបំពាក់ជូនកងម៉ាមាននេះរបៀបនេះគេហៅសំលៀកបំពាក់មនុស្សស្រីមនុស្សស្រីហងហងបែបនេះរូបហងសម្គាល់ធ្វើសំលៀកបំពាក់មនុស្សស្រីនេះនេះនាគនាគនាគសម្គាល់សំលៀកបំពាក់មនុស្សប្រុសអាសប្រុសហើយបើអត់ចំណាំចឹងទេចំណាំផ្កាក៏បានដែរឃើញផ្កាអញ្ចឹងសម្រាប់បំពាក់មនុស្សស្រីហើយអញ្ចឹងចាំតាមដានទាំងអស់គ្នាក្នុងវីដេអូនេះគឺបទសម្រាប់បំពាក់ជូនកងម៉ាយើងសម្រាប់ថ្ងៃសែនចាចាំមើលទាំងអស់គ្នាអោះឥឡូវយើងចាប់ផ្ដើមលាសម្រាប់បំពាក់នឹងចេញមកអូខេពេលលាមកឥឡូវនេះយើងចាប់ផ្ដើមបទក្រដាសប្រាក់បែបនេះមួយចំហៀងទៀតបត់បែបនឹងដូចគ្នាសំខាន់ក្រដាស់ពីរហ្នឹងគឺត្រូវបត់ឲ្យស្មើគ្នាបើអត់ស្មើចេញមកមានដៃវាចមួយចំហៀងឯណាក្រឡាស់វាមកបត់បែបនេះសម្រាប់ធ្វើកអាវក្រឡាស់វាមួយចំហៀងទៀតទាញលក្ខណៈបែបនេះអាហ្នឹងដៃអាវមួយចំហៀងទៀតសូមបញ្ជាក់ថាត្រង់ចំណុចបត់ទាំងពីរសងខាងគ្រប់ចំណុចទាំងអស់ត្រូវតែស្មើគ្នាបត់ជាយបែបនេះឥឡូវយើងចាប់ផ្ដើមបត់បែបនេះចេញកអាយហើយកលក្ខណៈគេហៅកដុបហ៎អញ្ចឹងយើងកាច់ក្រដាស់ជាពីរឲ្យស្មើគ្នាមកទាញបែបនេះអូខេរួចជាការស្រេចតែនតែនតែននេះជាអាវដែលយើងបត់អំបាញ់មិញនេះលក្ខណៈវាគឺបែបនេះមានកអាវដៃអាវនេះខាងក្រោយខាងមុខពិតជាស្រស់ស្អាតមែនតែនសំខាន់ណាស់ណាអ្នកទាំងអស់គ្នាទីយើងបត់បែបនេះបាត់ណាមួយចំនួនទៀតបាត់ខាងដូចគ្នាបាត់ខ្លាយគ្នាឥឡូវយើងទៅមើលការបត់ខោម្ដងបត់ខោគឺបត់កដាស់ស្មើគ្នាដូចអាវដែរបត់លក្ខណៈបែបនេះដូចគ្នាទាញភ្លីកណាត់នឹងឲ្យស្មើមកមួយចំហៀងទៀតបត់ដូចគ្នាដែរខោហើយនឹងអាវត្រូវបត់កដាស់ស្មើគ្នាដូចគ្នាដើម្បីឲ្យជើងខោទាំងពីរគឺស្មើគ្នាបើយើងបត់កដាស់អត់ស្មើជើងខោចេញមកវែងខ្លីវាចឬក៏វាមិនស្មើស្អាតទេគឺបត់អញ្ចឹងបត់ជា2ទាញឲ្យស្មើកតុយខាងក្រោយធ្វើបែបនេះមកទាញឲ្យស្មើគ្នាអូខេលាក្រដាស់ជា2តាមមកបត់ខាងមួយចំហៀងទៀតជារៀងចាក់ទឹកជារៀងត្រីកោនកលាស់មួយខាងក្រោយមកទៀតមកបត់អញ្ចឹងដូចគ្នាអូខេបន្តមកលាវាសាដើមមកវិញត្រូវជីបចាប់ភ្នែកខាងចង្កេះណាអានេះលក្ខណៈជាចង្កេះទាញបោទាញលក្ខណៈដូចក្នុងរូបភាពនេះមកចាប់ភ្លីជាចង្កេះនៅខាងលើ
ញ៉ឹងត្រូវបត់តាមនឹងទាំងអស់គ្នាបានចាប់ភ្លីមកស្អាតបើសិនជាយើងអត់បត់ឲ្យវាមានថ្នេរទេពេលចាប់ភ្លីចង្កេះវាអត់ស្មើគ្នាស្អាតទេបន្ទាប់មកយើងចាប់ទាញបែបនេះជីបតាមថ្នេរដែលយើងបានបត់មុននឹងមកមួយចំហៀងទៀតចាប់ភ្លីដូចគ្នាគឺវាងាយស្រួលបើសិនជាយើងបានចាប់ភ្លីដូចខ្ញុំដូចក្នុងរូបភាពនេះបានបង្ហាញវាស្មើគ្នាបានល្អអូខេកន្លះវាមកខាងមួយចំហៀងទៀតកន្លះដូចគ្នាហើយចេញរាងបែបនេះទាញឲ្យស្មើបត់ចុះក្រោមអូខេនេះលក្ខណៈជាខោខោចៅថ្នេរ5ខោជើងត្រង់សម្រាប់មនុស្សចាស់តែនតែនតែនរួចរាល់តោះទៅមើលការបត់អាវម្ដងទៀតជួយអ្នកទាំងអស់គ្នាមើលការឲ្យកាន់តែច្បាស់ជាងមុនបត់กระดาษមួយចំហៀងទៀតមកបត់ឲ្យស្មើគ្នាអាវពណ៌ឡើងស្រស់ហ្មងអាវគឺពិតជាងាយស្រួលមែនតើយើងបត់ជូនគាត់ឲ្យហើយអញ្ចឹងទៅມັນពិបាកឲ្យគាត់ដើររោគជាងពេលខ្លះគាត់ពិបាករោគជាងកាត់ណាណាយើងបត់ខ្លះយើងទុកខ្លះឲ្យគាត់ទៅក៏បានដែរព្រោះអាវហ្នឹងទិញមកពីទីផ្សារគឺមានច្រើនពណ៌អាវាជាក្រដាសនេះវាមានលក្ខណៈនេះទៀតអ្នកទាំងអស់គ្នាទិញអាវាមានសាច់លេខ1សាច់លេខ2បើសិនជាអ្នកទាំងអស់គ្នាយកអាសាច់លេខ2គឺក្រដាសហ្នឹងយ៉ាហើយមានលហែកមានលហុយអីនៅខាងក្នុងហ្នឹងទៀតព្រោះអីខ្ញុំធ្លាប់ទិញប៉ះណាយើងគិតតែខ្ញុំប្រាប់អ្នកលក់ថាសូមយកសាច់អាឡូងសាច់ល្អបត់ទៅវាស្អាតហើយមើលទៅអត់រហែកខាងក្នុងទេបើសិនជាយើងទិញអាក្រដាសអនយកមកខាងក្នុងវាច្រើន2 3ស្លឹកខាងក្នុងបន្ទាប់ពីខាងលើហ្នឹងគឺមានលហែកតិចៗហើយនឹងយ៉ាស្លឹកវាណាគឺបត់ទៅវាអត់ស្អាតអញ្ចឹងដូចយើងបត់អាវលហើយជូនគាត់អញ្ចឹងអូខេរួចជាការស្រាច់ពណ៌ឡើងស្រស់ហ្មងពណ៌នេះរូបនេះរូបសัตว์នេះគឺតំណាងអាវមនុស្សប្រុសខាងក្រោយគឺបែបនេះខាងមុខបែបនេះពិតជាស្រស់ស្អាតមែនតើឥឡូវនេះយើងមើលមុខមើលការបត់ខោម្ដងទៀតទាំងអស់គ្នាគឺមួយវីដេអូនេះអ្នកទាំងអស់គ្នាពិតជាយល់ដឹងពីការបត់អាវនិងបត់ខោជូនកុងម៉ាដែលបានចែកឋានទៅណាបងប្អូនទាំងអស់គ្នាដែលបានចែកឋានទៅមើលវីដេអូមួយចប់ហើយអ្នកទាំងអស់គ្នានឹងយល់និងបត់ងាយស្រួលមែនតើបត់បែបនេះមកសំខាន់ទាញក្រដាសស្មើគ្នាកាច់វាបែបនេះទាញក្រដាសវាបែបនេះឲ្យស្មើគ្នាក្រឡោះវាមួយចំហៀងទៀតមកបត់ឲ្យស្មើគ្នាឲ្យវាមានថ្នេរវីដេអូនេះគឺធ្វើមួយមួយបត់មួយមួយជួយអ្នកទាំងអស់គ្នាឲ្យមើលកាន់តែយល់កាច់វាបែបនេះជារាងត្រីកោណក្រឡោះមួយចំហៀងមកបត់បែបនេះដូចគ្នាឲ្យស្មើគ្នាទៅជើងខោគាត់ស្មើគ្នាអូខេបន្ទាប់មកទាញលាក្រដាសទាំងពីរដែលយើងបត់អំបាញ់មិញនេះចេញមកបែបនេះអូខេកាច់វាបែបនេះធ្វើមួយមួយទាំងអស់គ្នាណាទាញវាស្មើដូចបែបនេះមកយើងធ្វើកុំប្រញាប់ពេកយើងធ្វើមួយមួយដើម្បីបត់ទៅឲ្យវាស្អាតថ្នេរវាស្មើគ្នាស្អាតបើយើងបត់បញ្ញាហើយយើងមើលវីដេអូមិនទាន់យល់យើងចាប់ផ្ដើមបត់ក៏អត់សូវស្អាតដែរអញ្ចឹងយើងមើលវីដេអូនេះទាំងអស់គ្នាពេលមើលយល់ហើយអ្នកទាំងអស់គ្នាពេលបត់ទៅក៏ពិតជាងាយស្រួលក្នុងការបត់មែនតើហើយវាស្រស់ស្អាតទៀតអូខេរួចរាល់ចេះហើយយើងទាញបែបនេះមកកន្លោះវាមួយចំហៀងទៀតមកឲ្យវាមានជើងចេញជាជើងខោហើយជើងខោ2ហើយទាញចង្កេះលើឲ្យស្មើកន្លែងបត់នេះគឺចង្កេះខោកាច់វាបែបនេះអូខេរួចរាល់ជាការស្រាច់ខោពណ៌ក្រហមខោជើងត្រង់
តែនតែនតែនស្រស់ស្អាតមែនតែនអូខេអូខេបានរួចរាល់ហើយអូខេយើងយកមកផ្គុំគ្នាបែបនេះមកយើងផ្គុំអាវពណ៌ដូចគ្នាក៏បានអាវឆ្លាស់ពណ៌គ្នាក៏បានផ្គុំបែបនេះមកអាវហើយនឹងខោអូខេនេះជាខោដែលយើងបត់មុននឹងខោពណ៌ខ្មៅអាវពណ៌ខៀវខោពណ៌បៃតងអាវពណ៌ក្រហមយើងដាក់ឆ្លាស់ពណ៌គ្នាក៏បានដាក់ពណ៌ដូចគ្នាក៏បានដែរសូមបញ្ជាក់មួយទៀតថាពេលយើងដាក់ដុតជូនពួកគាត់គឺយើងអត់លាទេយើងដុតទាំងបែបនេះបើសិនជាយើងលាចេញមកដូចបើមវិញមកនេះថាជាក្រណាត់ដែលលាមកធម្មតាណាតែនេះយើងបត់រួចហើយអញ្ចឹងយើងដុតជូនពួកគាត់គឺបែបនេះដុតអាវមួយមួយទៅខោមួយមួយចូលគ្នាទៅយើងកុំដាក់ទាំងអស់ណាដាក់ម្ដងទាំងអស់គឺវាយូរណាស់នាំវាឆេះអស់ហើយអញ្ចឹងយើងដុតមួយមួយបែបនេះមកមួយមួយខោមួយអាវមួយចូលលក្ខណៈធម្មតាទៅអូខេវីដេអូមួយនេះត្រូវបានបញ្ចប់ហើយអញ្ចឹងអរគុណច្រើនសម្រាប់អ្នកទាំងអស់គ្នាក្នុងការតាមដានអរគុណបាយបាយ